បាទជំរាបសួរបងប្អូនថ្ងៃនេះផងដែរខ្ញុំមានវីដេអូមួយចែកជូនដល់បងប្អូនយើងទៅជាចំណេះដឹងថ្មីហើយក៏វីដេអូនេះគឺថាបងប្អូនដែលទៅបង្កើត Channel YouTube ថ្មីហើយចង់រកចំនួន Subscribe ណាឲ្យបានច្រើនរក view បានច្រើនឆាប់ឲ្យ YouTube approve អញ្ចឹងទៅណាចឹងដូច channel របស់ខ្ញុំអញ្ចឹងទើបនឹងបង្កើតថ្មីដូចគ្នាហើយធ្វើយ៉ាងណាទៅបានsub ច្រើនបងប្អូនខ្លះគាត់ចូលក្នុង YouTube ហើយគាត់វាយពាក្យអី sub for sub មែនណាបងប្អូន sub for sub អញ្ចឹងបងប្អូនណាបាទក្នុង channel ខ្លះគេណែនាំអញ្ចឹងហើយគេចូលនេះគេរកកន្លែងណាដែលមាន live នេះដែលគេកំពុងតែ live នេះតែខ្ញុំមើលវីដេអូបងប្អូនមួយហ្នឹងគាត់ថាវាចូលកន្លែងហ្នឹងគឺមានហានិភ័យខ្ពស់ដែរ YouTube វាមិនងាយណាព្រួយជាងទេណាអញ្ចឹងចំពោះ channel ថ្មីរបស់ខ្ញុំមួយនេះខ្ញុំអត់ចូលកន្លែងហ្នឹងទេគឺបងប្អូនយើងអាច search រកឈ្មោះបងប្រុសម្នាក់ដែលគាត់ណែនាំឲ្យគាត់បង្រៀនណាគាត់បង្រៀនក្នុង YouTube ហ្នឹងដើម្បីរកលុយហ្នឹងនេះបងប្រុសនូសំអាតនេះបងប្រុសនូសំអាតនេះបងប្អូនໄວតាមហ្នឹងនេះណានូសំអាតនេះបាទនេះគឺជាវីដេអូរបស់គាត់ណាបងប្អូនអាចចូលទៅមើលរបស់គាត់ទៅបាទគាត់បង្រៀនវិធីរកលុយក្នុង YouTube អីមានច្រើនរបស់គាត់បាទគាត់មានច្រើនហើយអាចស្នើសុំជាមួយនឹង Facebook group របស់គាត់បានបងប្អូនអាចចូលទៅក្នុង Facebook គាត់ទៅចូលក្នុង Facebook ទៅបាទហើយវាយពាក្យថាខ្មែរ YouTube ខ្មែរ YouTuber បាទបងប្អូននេះខាងលើគេនេះគេណាអក្សរខាងលើគេសេដាក់ថា group by samadnu.com ណាបាទគឺជា group របស់គាត់ណាបាទអញ្ចឹងយើងអាចស្នើសុំចូល group ជាមួយគាត់ទៅហើយដល់កន្លែងនេះគឺយើងអាចផុសដោយស្នើសុំចំនួនសាប់ចំនួនview អីពីបងប្អូនយើងនេះដែលស្ថិតនៅក្នុង group នឹងបានណាបាទនេះគឺជាបងប្អូនយើងដែលចង់បាន group មកនេះគឺរបស់ខ្ញុំបាទខ្ញុំទៅបង្កើតថ្មីអញ្ចឹងទៅខ្ញុំស្នើសុំឲ្យបងប្អូនយើងដែលស្ថិតនៅក្នុង group ហ្នឹងជួយរកសាប់ឲ្យផងណាជួយសាប់ទៅវិញទៅមកទៅបាទអញ្ចឹងយើងផុសក្នុងទៅហើយយើងផ្ញើ link ឲ្យគ្នាទៅវិញទៅមកទៅបាទនេះកន្លែង share 30នេះហើយយើងទៅ share ទៅជួយសាប់អីចឹងទៅយើងផ្ញើជា link ឲ្យគេទៅឬក៏ក្នុង inbox ទៅវិញទៅមកទៅព្រោះក្នុង Facebook នេះវាមិនពាក់ព័ន្ធជាមួយនឹងក្នុង YouTube ទេចឹងទៅណាបាទហើយបើយើងរកចំនួននៅក្នុងនេះបានហើយគឺគេបើកឲ្យតាមហ្នឹងយើងផ្ញើ link ឲ្យគេទៅណាបាទទៅហៅដូចឈ្មោះបងនេះចឹងហើយ comment ជាមួយគាត់ទៅហើយយើងវាយ link ទៅឲ្យគាត់ទៅបាទហើយខ្ញុំជូន link ឲ្យគាត់មួយសិននេះបាទនេះ link របស់ខ្ញុំបញ្ជូនទៅឲ្យគាត់ហើយពេលដែលគាត់បើកមើលគាត់អាច subscribe ឲ្យយើងហើយគាត់ផ្ញើ link របស់គាត់មកយើងវិញមកយើង sub ឲ្យគាត់វិញទៅណាហ្នឹងមិនពាក់ព័ន្ធជាមួយនឹង YouTube ទេនេះគឺងាយស្រួលបាទអញ្ចឹងវីដេអូនេះមានតែប៉ុណ្ណេះបងប្អូនណាវា
มันជាពិបាកអីប្រហែលទេអរគុណណាបងប្អូនដែលបានចំណាយពេលវេលាទស្សនាសូមជម្រាបលា